前辈啊，祝你晚安。ទទួលវីដេអូថ្មីថ្មីប្លែកប្លែកសូមបងចូលក្នុង channel Daily Poke Girl ឬក៏ឈ្មោះស្រីស្រស់សម្រាប់ទងវងសូមបងចុចលើពាក្យ Subscribe ដើម្បីទទួលបានវីដេអូថ្មីថ្មីនិងដើម្បីលើកទឹកចិត្តបងឲ្យបានបង្ហោះវីដេអូជារៀងរាល់ថ្ងៃសូមបងចុចលើពាក្យ Subscribe នេះទៅវាលោតរូបកណ្ដឹងបងចុចលើរូបកណ្ដឹងនៅពេលដែលមានវីដេអូថ្មីថ្មីវានឹងលោតឲ្យបងសូមអរគុណចំពោះបងប្រុសដែលបានចុច Subscribe